តាមពិតទៅជីវិតដែលរីករាយពិតប្រាកដហើយទទួលបានភាពស្ងប់ក្នុងចិត្តពិតប្រាកដគឺការចេះសម្លឹងមើលមកជីវិតខ្លួនឯងហើយមើលមកអ្វីដែលខ្លួនឯងកំពុងតែមាននិងរៀនចេះស្រឡាញ់ពេញចិត្តជាមួយនឹងវាព្រោះអ្វីដែលយើងកំពុងតែមានអ្វីដែលយើងមានជាក់ស្ដែងនៅពេលនេះបើសិនជាយើងស្រឡាញ់ពេញចិត្តចំពោះវាគឺយើងនឹងអាចទទួលបាននៅអ្វីផ្សេងទៀតជាច្រើនដែលយើងប្រាថ្នាចង់បានហើយបើមែនទែនទៅយើងមិនចាំបាច់ត្រូវប្រាថ្នាឲ្យមានជីវិតដូចទៅនឹងនរណាម្នាក់នោះទេពីព្រោះអ្វីដែលយើងបានឃើញពីជីវិតរបស់នរណាម្នាក់ដែលគេបានបង្ហាញឲ្យយើងឃើញវាគឺជាផ្នែកម្ខាងប៉ុន្តែនៅផ្នែកម្ខាងទៀតយើងអត់ដឹងថាតើជីវិតគេជួបរឿងអីខ្លះជួបបញ្ហាអីខ្លះមានឧបសគ្គធំតូចយ៉ាងម៉េចខ្លះព្រោះមនុស្សភាគច្រើនបង្ហាញឲ្យយើងឃើញនៅសមិទ្ធផលឬក៏បង្ហាញឲ្យយើងឃើញនៅចំណុចវិជ្ជមានបង្ហាញឲ្យយើងឃើញអ្វីល្អល្អក៏ប៉ុន្តែមានអ្វីជាច្រើនដែលគេអាចបានបង្ហាញឲ្យយើងឃើញដែលវានៅខាងក្រោយហ្នឹងណាគឺវាពោពេញទៅដោយការឈឺចាប់ពោពេញទៅដោយការឆ្លងកាត់ពោពេញទៅដោយឧបសគ្គជាច្រើនហើយបើសិនជាយើងបានដឹងថាតើអ្នកនឹងឆ្លងកាត់រឿងអីខ្លះវាលំបាកយ៉ាងម៉េចខ្លះយើងប្រហែលជាលែងចង់បានជីវិតដូចអ្នកនឹងក្នុងពេលបច្ចុប្បន្នហ្នឹងហើយព្រោះជួនណាអាបញ្ហាដែលគេបានឆ្លងកាត់ហ្នឹងយើងប្រហែលជាមិនអាចឆ្លងកាត់បានទេមិនអាចប្រើជីវិតទៅឆ្លងកាត់អញ្ចឹងបានទេអញ្ចឹងមែនតើទៅនៅពេលបច្ចុប្បន្ននេះបើសិនជាយើងមានអីយើងត្រូវសម្លឹងមើលវាដោយការពេញចិត្តហើយនឹងចេះស្រឡាញ់វាអញ្ចឹងទើបយើងអាចនឹងទទួលបាននៅអ្វីផ្សេងទៀតដែលយើងប្រាថ្នាចង់បាននិយាយជារួមដោយខ្លីគឺត្រូវស្រឡាញ់អ្វីពេញចិត្តអ្វីដែលខ្លួនកំពុងតែមាននេះជាមុនសិនទើបយើងនឹងទទួលបានអ្វីដែលយើងប្រាថ្នាចង់បាននៅពេលក្រោយចាព្រោះបើសិនជាបច្ចុប្បន្នយើងចេះតែប្រៀបធៀបជីវិតខ្លួនឯងទៅនឹងជីវិតអ្នកដទៃឃើញថាជីវិតគេអញ្ចឹងល្អជីវិតយើងអញ្ចឹងអត់ល្អយើងអត់ចង់បានជីវិតអញ្ចឹងទេយើងចង់បានជីវិតដូចគេហើយយើងអត់រៀនពេញចិត្តជាមួយអ្វីដែលជាជីវិតរបស់ខ្លួនឯងបច្ចុប្បន្នហ្នឹងទេអាជីវិតដែលយើងចង់បានហ្នឹងក៏វាអត់ទទួលបានដែរហ្នឹងហើយវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនហើយ